ថាវិការច្រើនសន្តិភាពប៉ុន្តែមិនស្មើនឹងទឹកចិត្តរបស់កីឡាករជប៉ុនវ័យ63ឆ្នាំនោះទេពេលដែលប្រកួតគាត់មិនយកតម្លៃខ្លួនក្រោយប្រកួតទទួលបានប្រាក់រង្វាន់ MVP ដែលជាការប្រកួតដ៏ជោគជ័យរបស់កម្មវិធី50ម៉ឺនយ៉េនជាមួយនឹងឈៀងល្បៃម្នាក់50ម៉ឺនយ៉េនប៉ុន្តែគាត់នៅតែមិនយកគាត់កាន់លុយទាំងដុំមកយកមកដាក់ម្ដងបន្តិចម្ដងបន្តិចនៅក្នុងធុងដែលជាមូលនិធិជួយកម្ពុជាកម្ពុជាបន្តទៀតបាទដាក់ម្ដងបន្តិចម្ដងបន្តិចរហូតទាល់តែអស់50ម៉ឺនយ៉េនបើសិនជាគិតជាលុយខ្មែរគឺ13ប្រហែលជា13លានរៀលប្រិមត្តបងប្អូនលុយប៉ុណ្ណេះគឺច្រើនសន្ធឹកប៉ុន្តែទឹកចិត្តរបស់គាត់គឺធំធេងពេលដែលប្រកួតគាត់ក៏រងរបួសបាទជាប់ភ្នែកឈឺឆ្អឹងចំណីអាយុក៏ច្រើនមុននឹងប្រកួតគាត់ក៏មានជំងឺបញ្ហាជំងឺបេះដូងដែរប៉ុន្តែទឹកចិត្តគាត់នៅតែចង់ប្រកួតដើម្បីកុមារកម្ពុជាគាត់បាននិយាយថាមុនដំបូងគាត់មិនមានចិត្តចង់ជួយទេប៉ុន្តែពេលដែលមើលវីដេអូក្រុមការងារបញ្ជាក់ពីស្ថានភាពរបស់កុមារកម្ពុជាបាទធ្វើឲ្យគាត់ចង់ជួយរហូតដកជាប់ក្នុងចិត្តគាត់តែម្ដងបច្ចុប្បន្នគាត់មានអាយុ63ឆ្នាំគាត់ក៏ជាក្រុមការងាររបស់វិស្វករនៅឯប្រទេសជប៉ុនផងដែរទឹកចិត្តធំធេងបែបនេះมันមានអ្វីកាត់ថ្លៃបានសម្រាប់ខ្ញុំជាប្រជាជនម្នាក់ក្នុងប្រទេសកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកតាលោកក៏ដូចជាបាទប្រជាជនជប៉ុនដែលធ្លាប់ជួយប្រជាជនកម្ពុជាកន្លងមកជាពិសេសគឺក្រុមកីឡាករដែលមកប្រកួត Kickboxing នៅកម្ពុជាដើម្បីកុមារកម្ពុជាហើយប្រិមត្តបងប្អូនឥឡូវយើងមកស្ដាប់នៅសម្ដីរបស់កីឡាករជប៉ុនបាទដូចតទៅថាគាត់យល់យ៉ាងណាដែរហើយគាត់អាចនឹងត្រឡប់មកប្រទេសកម្ពុជាជាថ្មីម្ដងទៀតដើម្បីជួយកុមារកម្ពុជាដែរឬយ៉ាងណាអរគុណច្រើន今回主催してもらいました、こっちに対して本当に感謝してその時にやっぱり自分が抜け試合直前で抜けるわけにいかないのでそういう気持ちとこのチャリティーマッチにぜひ参加したいっていう気持ちの方が強かったのでちょっと大丈夫ですよっていうことを言って参加できたことは本当にまあ止められなかったことはダメだって言われなかったことは良かったと思います。បងអរសម្រាប់លោកនឹងវិញអរសម្រាប់គាត់សុខភាពរបស់គាត់អសឡំមែនប៉ុន្តែអ្វីដែលគាត់មកហ្នឹងគឺគាត់ចង់មកជួយក្មេងៗនៅខ្មែរអញ្ចឹងណាហើយគាត់បានប្រាប់ខ្លួនឯងដែរគាត់ថាគាត់អត់បានដាក់ខណ្ឌខ្លួនឯងថាគាត់សុខភាពល្អប៉ុណ្ណឹងគាត់អត់ចូលរួមអញ្ចឹងណាព្រោះដោយសារតែគាត់មានចិត្តមួយគាត់ថាចង់ជួយក្មេងៗដែលនៅខ្មែរយើងហ្មងបាទតើសម្រាប់កុមារកម្ពុជាមានអ្វីពិសេសឬកម្ពុជាមានអ្វីពិសេសដែលជួយមានគាត់មកដល់ទីនេះនឹងធ្វើរឿងអស្ចារ្យបែបនេះបាទ何がカムジアの子供たちは何が藤井中さんにとって何が一番興味があるキープしたいこととかがあるんですか？あ、そうですね。実際に自分は施設に回ってないんですね。まあ一度も。ただいろいろな人から話を聞いてる人、はい、ことと現実こう街を歩いてて。絵を見ながら、ああ、いろいろな子供がいるなとか実感しながら、はい、ぜひ今までに、いろいろな人が私の知人が協力してきたよっていうことを言われてたんで、ぜひこの機会で子供たちに接する機会を持って、対応できたらなと思います。បងសម្រាប់មិនដំបងគឺគាត់មិនដំបងគាត់អត់តបានឃើញប្រព័ន្ធក្មេងគាត់អត់តបានមើលវីដេអូអស់ហ្នឹងគឺគាត់អត់តបានមានអារម្មណ៍ថាចង់ចូលរួមហ្នឹងបន្ទាប់ពីគាត់បានលើពីក្រុមការងាររបស់គាត់មកប្រាប់ថាការប្រកួតលើកហ្នឹងគឺយើងជួយទៅកាន់ក្មេងៗអញ្ចឹងណាអញ្ចឹងបន្ទាប់ពីគាត់បានលើហើយគាត់ក៏កាត់ហើយក៏គាត់បានមើលវីដេអូហ្នឹងហុកថតឃើញមានក្មេងៗច្រើននៅមណ្ឌលកុមារកំព្រាហ្នឹងអញ្ចឹងណាអញ្ចឹងធ្វើឲ្យជំរុញទឹកចិត្តរបស់គាត់កាន់តែខ្លាំងចង់ចូលរួមការប្រកួតហ្នឹងព្រោះដោយសារតែគាត់គិតថាគោលបំណងរបស់គាត់គាត់ចង់ជួយក្មេងៗហ្នឹងឲ្យបានច្រើនតាមលទ្ធភាពដែលគាត់អាចធ្វើទៅបានបាទបងយើងឃើញថាការជួយក្មេងៗជាលក្ខណៈមូលនិធិបែបនេះគឺមានច្រើនភាពហេតុអីក៏គាត់សម្រាប់ចិត្តជ្រើសរើសយកភាពជាការប្រកួត
ាកីឡាបែបជួយសាច់វិញដើម្បីជួយពេកពេកចិត្តໃຝ່ວ່າອັນນໍກໍມໍຕາຊິນີ້ອັນນໍເອຣານາທາສເກຣືອັນນໍຄັດສະດໍກະດິກືນໍແນ່ໂນນີ້ນັ້ນແດອັນນໍພຸນິສິກາຊານວ່າຄອງໄກນໍບອກຊິງແດຢ່າເດນາສິກາຕະຍໍບອກຊິງວ່າມໍຈະລອນຍັດເຕຄະລະອັນນໍຄີຊືອັນນໍແຂງກໍຕະກາກະຍົກຄືນໃນນໍແດນັ້ນແດຄອງໄກນໍບອກຊິງແດຊານກະສະເລນຍາສກາອັນນໍຄີຟໍນໍຄັດສະດໍແດໃຫ້ຊຸຊິKIFの活動っていう意味で今まであのそういう直接的に、自分がしてこれなかったっていうよりも自分があの一度もそこに前回カンボジアに来たのは4年前なんですで4年前に来た時にはやっぱりあの、いろいろなことをこちらであのビルいろんな事業に参加できるっていう気持ちで最初は来ました、はい、で今現在この何年も経ってる中でずっと他の方のことでちょっと自分がそこをあのこちらの方にリスペクトできてなかった部分があります実際のところで今回あまあ、また新たにそういう意味で、このチャリティーマッチっていうことがあるっていうことと自分があの以前プロでやってたっていうことを話していたものでそのことを言われたことによってちょっと余計にこちらの方にリスペクトの強さが増して今回に参加してあのとにかくまずはこう参加してみるっていうことを自分の中で感じたのであとはもうこういう状態になるとはあの考えもしなかったのでちょっと自分としてもわからない状態です、ね、はい、まあ、はい、これですなんかバーカパッカーリバンディアちゃんたーカープローチョンドウェタカンカメイカメイなんかミンチョンアイサンハーナイジョンアイオーគាត់ក៏បានក៏ដែរគាត់គាត់ណាត់ក៏ថាគាត់នឹងចូលរួមឯងឲ្យគាត់ណាត់ជួយទៅកាន់ជាសាច់ប្រាក់ទៅកាន់ខាងប្រចាំមណ្ឌលទៅឲ្យប៉ុន្តែគាត់ក៏ថាគាត់អត់ចិត្តអញ្ចឹងណាព្រោះថាគាត់ក៏ជាអ្នកកីឡាករវាយបុកនឹងដែរអញ្ចឹងគាត់ថាចេះអាហ្នឹងគឺជាឱកាសមួយដែលគាត់អាចជួយគៀងកងក្មេងៗឬក៏ជួយទៅតាមអ្វីដែលគាត់អាចជួយបានអញ្ចឹងគាត់ក៏គិតម្ដងទៀតថាគាត់អត់ជាកីឡាករដែរអញ្ចឹងគាត់ក៏ថានឹងជាអ្វីដែលគាត់ត្រូវតែចូលរួមខ្លាំងហ្មងអញ្ចឹងបានគាត់សម្រេចចិត្តថាចូលរួមកម្មវិធីវាយបុកប្រកួតលក្ខណៈហ្មងបាទសូមមើលបងអញមានបានសម្មូលដែរបងតាក់ទងនឹងការប្រកួតប្រព័ន្ធគឺគាត់អត់យកតម្លៃខ្លួនការប្រកួតប្រព័ន្ធគាត់អត់យកតម្លៃខ្លួននេះហើយគាត់បានទាំងជាប់ជាមេដំតម្លៃកីឡាករដែលល្អហើយទទួលបានប្រាក់50ម៉ឺនគេបាទតែគាត់អត់យកទាំងតម្លៃខ្លួនហើយថាវិការនេះបាននឹងគាត់អត់យកទេបងបាទមុខហេតុអីបងតែគាត់あの今回のチャリティーマッチはあのセガさんも会社からがお金が出すんじゃないですかでもお金も取らないしあの今回もあの一番の先の50万円でもらって自分も取らないでなんであのこの50万円が取らないであのここでキープするんですか理由を教えてほしいです実際あの半分自分のあの持ちたかったんですけど実際のところですね。でもあの前回あのインタビューであのそういう自分がいあのそういうふうに同じようなことを質問されたときにこのいや全部あの子供たちに支援しますよと自分はあのマスコミの前に言いました。でその後うんっていう自分のうんあえっと思いましたけど。やっぱりあの自分が言ったことに対しての気持ちとまた今後のもっともっとまあ支援があの直接金額とかじゃなくても何かの違った事業とかでも協力できることがあればという気持ちととにかくそのお金だけじゃないんでお金でできることはあのものでできるんですけど、お金だけじゃない、気持ちの方が大切だと思うので、気持ちを伝える上でのお金だと思っているので、お金が全てではないという気持ちで、入れさせてもらいました。はい
នឹងអរគុណច្រើនបងសម្រាប់សំណួរហ្នឹងក្នុងការសម្ភាសផ្សេងក៏គេមានសួរគាត់មកកាន់សំណួរហ្នឹងដូចគ្នាអញ្ចឹងណាអញ្ចឹងសម្រាប់ចម្លើយវិញគាត់ថាគាត់គេឲ្យតម្លៃខ្លួនមកគាត់មិនប៉ុន្តែគាត់ក៏ទទួលដែរព្រោះសាច់គាត់ចូលរួមកម្មវិធីហ្នឹងគឺដើម្បីជួយទៅកាន់ក្មេងៗទាំងអស់គ្នាអញ្ចឹងដូចលើកហ្នឹងអញ្ចឹងក៏គាត់អត់ស្មានថាគាត់ហ្នឹងបានទទួលលុយ50ម៉ឺនយេនហ្នឹងដែរអញ្ចឹងចំពោះលុយដែលគាត់បានមកហ្នឹងគឺសាច់ប្រាក់គឺយើងគ្រាន់តែប្រើមកផ្លែតអស់ហើយអញ្ចឹងអ្វីដែលគាត់ចង់ធ្វើហ្នឹងគឺអារម្មណ៍គាត់ចង់មានអារម្មណ៍ទៅកាន់ share ទៅកាន់ក្មេងៗមួយចំនួនដែលនៅប្រចាំរកកម្មាកំព្រានឹងអញ្ចឹងណាបងអញ្ចឹងសម្រាប់គាត់គាត់អាចធ្វើការឬគាត់អាចមានលុយផ្សេងរកចំណូលរបស់គាត់បានអញ្ចឹងណាអញ្ចឹងគាត់មកលើកហ្នឹងគាត់ចង់ជួយក្មេងឲ្យបានច្រើនមែនតើបងបាទអរគុណច្រើនបងបាទបច្ចុប្បន្នគាត់ធ្វើអីគេគាត់ថាគាត់ណាសិកាសានមកឲ្យអ៊ីមអត់ព្រោះទីណាកាសាមកអីមកនេះហុំដែរណោះ business ដែរយ៉ាប់ទេម៉ាស្ការណោះសិកាតនដែរយ៉ាប់ទេទេរីនស្ការអូនេះហុំដែរនេះហុំនេះអុយទៅですねそうですねこういうビルメンテナンスじゃないですけど改装したりいろいろな人に改装はメンテナンスメンテナンスはいメンテナンスメンテナンスをしたりあとはどういったですかね。いろいろなこう話っていうんですかね。人と人をつなげるためのちょっとカウンセリングじゃないですかね。ちょっと話をしていろいろなビジネスをする方向に自分が今まで経験したこと、体験したことを話すっていうことですね。直接的に動くっていうのは日本よりも今現在は海外に、はい、日本以外に動いてます。បងអសម្រាប់ការងាររបស់គាត់នៅជប៉ុនវិញគឺគាត់ធ្វើការស្តៀងនៅក្រុមហ៊ុនពួកខ្ញុំអញ្ចឹងគឺគាត់មិនអ្នកសាងសង់អគារប៉ុន្តែនៅពេលដែលអគារជួបមានបញ្ហាអីអញ្ចឹងណាគាត់មានក្រុមការងាររបស់គាត់ខាងមែនតានអគារអញ្ចឹងណាអញ្ចឹងក្រុមការងាររបស់គាត់គឺមកជួយចូលអគារទីតាំងណាមកវិញបាទធ្វើតែផ្នែកគាត់ខៀវគឺរបួសដែលសល់ពីការប្រកួតដែរហ្នឹងហើយអាណូអ៊ីម៉ាណូអាណូក៏គាត់ឲ្យដែរអាណូចុះទៅគិតស្គាល់អានឹងមានតែឯងគាត់ថាអាណូបុកស៊ីងស្តាតអこれがなかってるんですか。そうです。今現在だいぶ腹が引いてきたんですけど、もう翌日はそうでもなかったんですよ。はい、翌々日にもう年齢ですね。その次の日出てこないです。はい、年齢があって翌日出ればいいんですけど、あ大丈夫だなと思ったら翌日にボワーッと腫れて青くなって、両目結構やられてるなと思いながら。はい。で。このメガネでちょっとカモフラージュしてちょうど色が似てるんで。はい。ก็ท่านจะการประกวดไงตะโบนั้นไปประกวดเพลียมๆไปยกล้างก็ตะไปนั้นก็ท่าคือดิฉันเสื้อมีนอะไรสับเงือบไปเกยล้างสับเนยไปนั้นหลังเฮามันก็ล้างเคี้ยวจังคลังหมองบองปัตตาก็ท่าอะไรนั้นเหียงสวะคลังให้ก็ท่านั่งจิ้มหมดเลยให้ได้ก็ไปบรรดาได้ทราบปอบรรดาบางคนนั้นแสดงบอกเคี้ยวในของเพลย์นั่งไงสู้ก็ประสบการณ์บอกสู้ไกลแต่ดิគាត់មកទឹកដីកម្ពុជាម្ដងទៀតដើម្បីពុមាកម្ពុជាហើយក្នុងការប្រកួតនេះម្ដងទៀតបាទគាត់នឹងមកប្រកួតម្ដងទៀតដើម្បីពុមាកម្ពុជារបស់សិនមានឱកាសហ្នឹងកខងងមកស៊ីកម្ពុជាកាគ្រឹះទឹកនេះអានមកតាកម្ពុជាណូគាត់មកតាឈីនេះថាស្កេរ៉ាទេម៉ាស្កាអានឆាត់ទេម៉ាឈីនេះសូយូអ៊ីមែនតូដែរちょっと自分の体と自分の意識はあるんですけど自分の意識以上に体の方がちょっと実際来る前にちょっとスパーリングやってる段階でもうここ痛めてたんです。はい。でそういうのがもうありましたけど、もうそれはないものだと自分で。はい。だからちょっと体の動きがありますけど、それと一緒でまた体に相談しながらやっていきたいと思います。はい。នឹងឯងមកដូចសំណួរដែលគាត់បានឆ្លើយមិញនៅទីតាំងមិញហ្នឹងគាត់ថាសម្រាប់ឥឡូវបន្ទាប់ពីការប្រកួតហើយគាត់ប៉ះ lain នេះទៅគឺគាត់នៅមានការឈើក្រមកន្លែងហ្នឹងអញ្ចឹងណាបងអញ្ចឹងគាត់ថាគាត់អាចហ៊ានសន្យាដែរថាលើក្រោយគាត់នឹងមកប្រកួតដើម្បីជួយក្មេងទៀតឬក៏អត់អញ្ចឹងណាប៉ុន្តែសម្រាប់ថាចិត្តរបស់គាត់គឺគាត់ចង់គឺគាត់មានស្រាប់ហើយហើយនឹងគាត់ក៏មានចំណាញក្នុងការវាយបុកហ្នឹងដែរប៉ុន្តែដោយសារតែអ្វីដែលតាក់តងខាងជាងគេគឺអាយុវ័យរបស់គាត់អញ្ចឹងណាបងអញ្ចឹងកន្លែងហ្នឹងគឺជាផលលំបាកដែលគាត់អត់ហ៊ានសន្យាជាមួយយើងបាទប៉ុន្តែបើសិនជាគាត់អត់អាចជួយក្នុងសកម្មភាពក្នុងការវាយបុកជួយកូនក្មេងមែនប៉ុន្តែគាត់នឹងអាចមានសកម្មភាពអ្វីផ្សេងដែលគាត់អាចជួយក្មេងទៅបានបាទជួយគាត់អត់សុខល្អហើយ
នៅសង្ឃឹមថាគាត់មិនឃើញមកជួយកីឡាករអាចកុមារកម្ពុជាបន្តទៀតហើយកាមីណាកាអណសៃកូនេះស៊ីកាពុនេះស៊ីកាសានមកអណអូដៃជីនេះអណយីហុងដែលខែតេអណちゃんとカナダが気をつけてください。またカンボジアの皆子供たちに助けられるようにありがとうございます。ありがとうございます。